បាទតែសូមធ្វើការជម្រាបសួរទៅដល់បងប្អូនអ្នកដែលសិក្សាទាំងអស់គ្នាចឹងថ្ងៃនេះគ្រូមានជាកន្លឹះនៃការចែករំលែកតាក់ទងជាមួយនឹងមូលដ្ឋានគណិតវិទ្យាដែលវិជាភាពចាំបាច់មែនតើសម្រាប់អ្នកសិក្សាតើគ្រូអត់ចាប់ផ្ដើមពីថ្នាក់ធំអីទេតើគ្រូចាប់ដើមបង្រៀនបងប្អូនគ្នាចាប់ពីថ្នាក់ទី7ទៅចឹងដល់នេះជាមូលដ្ឋានគ្រឹះថ្នាក់ទី7អញ្ចឹងមូលដ្ឋានគ្រឹះថ្នាក់ទី2ដំបូងនេះគឺនិយាយអំពីបាទវិធីបូកដកចឹងវិធីបូកដកនេះគឺមានសិស្សមួយចំនួនគាត់ច្រឡំសញ្ញាច្រើនមែនតើគាត់មិនដឹងថាពេលណាគាត់ធ្វើម៉ានធីបូកពេលណាធ្វើម៉ានធីគុណនេះទេគាត់ច្រឡំច្បោកច្បល់ចូលគ្នាហើយចឹងមកដល់នេះលោកគ្រូនឹងបរៀនឲ្យបងប្អូនឈប់មានការភ័ន្តច្រឡំជាមួយនឹងប្រមាណទីបូកប្រមាណទីគុណដែលមានសញ្ញាដកសញ្ញាបូកនៅខាងឆ្វេងចំនួននីមួយៗណាបាទអញ្ចឹងយើងចាប់ដើមតែម្ដងទៅអញ្ចឹងការបូកដកនេះបងសង្កេតមើលអាទី1នេះអញ្ចឹងទី1នេះលោកគ្រូមាន2បូកជាមួយនឹង3អញ្ចឹង2បូក1 3នេះបើយើងសរសេរសញ្ញាសម្រាយឲ្យអស់ទៅមានន័យថាបូក2បូកឲ្យបូក3ចាអា2វាមុខអា2នេះអត់មានសញ្ញាមានសញ្ញាបូកហើយអញ្ចឹងបូក2បាទបូកនេះមានន័យថាយើងយកចំនួន2បូកជាមួយចំនួន3ហើយចំនួន3នេះក៏វាមានសញ្ញាបូកនៅពីមុខដែរចំណុចបូក2បូកឲ្យបូក3ទៀតបាទបូក2បូកឲ្យបូក3បាទភាគច្រើនគឺអ្នកសិក្សាគឺដឹងនេះបាទ2បូក3ដល់ពេលសេនេះទៅក៏រត់ដឹងតែន័យវាមានន័យថាបូក2បូកឲ្យបូក3ណាឥឡូវយើងមើលអានេះគឺនឹងថា2នេះមានសញ្ញាបូកព្រោះវាអត់សញ្ញានៅខាងឆ្វេងមានសញ្ញាបូកអញ្ចឹងយើងអាចจะសេថានិមិត្តសញ្ញាវាបូក2ដងតំណាងឲ្យបូក2បូកបាទនេះបូកបាទចំណែកអា3នេះមាននិមិត្តសញ្ញាវាជាសញ្ញាបូកដែរបាទយើងមើលនេះដឹងនេះ3មានសញ្ញាបូកណាចឹងយើងអាចសេនិមិត្តសញ្ញាបូកបូកបូកណាបូក3ដងចឹងនៅក្នុងនេះមានន័យថាយើងយកបូក2បូកឲ្យបូក3ស្មើនឹងចឹងបើសញ្ញាដូចគ្នាបែបនេះយើងរាប់បញ្ចូលគ្នាទៅបាទយើងរាប់បញ្ចូលគ្នាទាំងអស់ចឹងយើងរាប់មក1 2ចឹងបានមកនេះ3 4 5ចា3នេះបានមកពេលនេះចឹងរាប់សរុបបញ្ចូលគ្នាមានតែសញ្ញាបូកទាំងអស់គឺបូក5អញ្ចឹង2បូកឲ្យ3ស្មើនឹងបូក5បាទបាទយើងមើលសង្កេតទី2សង្កេតទី2នេះគឺយើងបាទលោកគ្រូមានឲ្យដក2ដកជាមួយនឹង3បាទអ្នកសិក្សាវាចឹងក៏ឃើញនេះបាទហើយបងប្អូនខ្លះគាត់ដល់ច្រឡំដក2ដកឲ្យ3មិនដឹងថាស្មើប្រមាណទេតែលោកគ្រូនេះបង្ហាញឲ្យបងប្អូនថាឈប់ភ័ន្តច្រឡំទៀតកន្លែងហ្នឹងបាទអញ្ចឹងដក2ដក3បើយើងសម្រាយជាសញ្ញាឲ្យអស់ទៅមានន័យថាយើងយកដក2បន្ថែមបាទបូកបូកជាមួយដក3ដក2បូកជាមួយនឹងដក3មានថាអវិជ្ជមានដក2បន្ថែមជាមួយអវិជ្ជមានដក3អញ្ចឹងបើយើងសេនិមិត្តសញ្ញាវាបាទនិមិត្តសញ្ញាវាគឺនេះដក2នេះឲ្យសេថាដកដកតំណាងឲ្យដក2បាទបូកបន្ថែមជាមួយនឹងដក3នេះគឺយើងសេថាដកដកដកអញ្ចឹងតំណាងឲ្យដក3ភាសានេះបូកបន្ថែមយើងបូកបន្ថែមចូលគ្នាទៅអញ្ចឹងមានដកសុទ្ធតែម្ដងវាអត់មានសញ្ញាបូកទេព្រោះយើងយកដកចំនួន2បូកបន្ថែមជាមួយដកចំនួន3អញ្ចឹងយើងរាប់ចូលនេះទាំងអស់បាទ1 2 3 4 5រត់សរុបទាំងអស់គឺ5អញ្ចឹងយើងអាចសរសេរថាដក2ដក3ស្មើនឹងដក5បាទតិចទៀតចាំលោកគ្រូទាញសេចក្តីសន្និដ្ឋានឲ្យថាតើដើម្បីងាយជាងការគូសគំនូសហ្នឹងបើលេខធំធំយើងត្រូវធ្វើមិនអញ្ចឹងណាបាទឡើយចូលសង្កេតទី3បាទសង្កេតទី3ទី4នេះចាស់បាទឥឡូវយើងមើល សង្កេតនេះលោកគ្រូឲ្យដក3បូក2ចឹងដក3បូក2នេះបើលោកគ្រូសរសេរជាសម្រាយសញ្ញាវាអស់មានន័យថាដក3បូកឲ្យបូក2បាទដក3បូកឲ្យបូក2ព្រោះ2មានសញ្ញាបូកតែយើងជាអ្នករៀនយើងឃើញតែអញ្ចេះទេអញ្ចេះយើងឃើញម្ដងម្កាលបាទព្រោះលេខសញ្ញាបូកនេះតែន័យវាតែមួយទេន័យវាតែមួយទេឃើញមួយណាក៏បានដែរទេអញ្ចឹងដក3លោកគ្រូសេដកដកដកបូកឲ្យបូក2នេះយើងបានបូកបូកបាទបូក2នេះតំណាងដក3នេះតំណាងបូក2អញ្ចឹងយើងយកដក3បូកបន្ថែមជាមួយនឹងបូក2ដល់ពេលសញ្ញាខុសគ្នាអញ្ចឹងយើងត្រូវដឹងថាបូកយ៉ាងម៉េចយើងរាប់បញ្ចូលនេះយ៉ាងម៉េចអញ្ចឹងពេលរាប់បញ្ចូលនេះបើវាសុទ្ធដូចអាកដូចអាខនោះក៏អត់អីទេតែវាអត់សុទ្ធទេគឺមានដកមានបូកអញ្ចឹងយើងរាប់បញ្ចូលគ្នាអញ្ចឹងបងត្រូវចាប់ដក1បូក1ជាគូនេះអញ្ចឹងបូកដកនេះជាគូបូកដកនេះជាគូបាទយើងចាប់បូក1ដក1នៅមួយគ្នាអញ្ចឹងអញ្ចឹងបូក1ដក1វាចេញ0បាទបាទចំណាំនេះហ្នឹងមានថាបូក1ដក1ចេញ0នេះបូក1ដក1ចេញ0ដែរអញ្ចឹងដល់សល់ដកមួយទៀតអញ្ចឹងដកយ៉ាងម៉េច3គ្រប់ណា1 2 3 1 2 3បូកយ៉ាង2 1 2អញ្ចឹងអស់ហើយអញ្ចឹងមានន័យថាដល់សល់ដក1អញ្ចឹងយើងអាចសរសេរថាដក3បូកឲ្យ2ស្មើនឹងដក1បាទហើយសង្កេតទី4បាទសង្កេតទី4កន្លែងនេះគឺលោកមានដក5បូកបូក8បើយើងសម្រាយសញ្ញាអស់មានន័យថាដក5បូកឲ្យបូក8ព្រោះ8មានសញ្ញាបូកណាបាទអញ្ចឹងភាគច្រើនយើងឃើញអានេះអញ្ចឹងដក5នេះលោកគ្រូអាចសរសេរថាដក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 1 2 3 4 5អញ្ចឹងដកចំនួន5បូកបន្ថែមជាមួយនឹងបាទ8នេះមានសញ្ញាបូកអញ្ចឹងគ្រូសុំសេបូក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 1 2 3 4 5 6 7 8បាទអញ្ចឹងដក5បូកថែមជាមួយនឹងបូក8អញ្ចឹងស្មើជាមួយនឹងអញ្ចឹងយើងចាប់គូនេះព្រោះសារវាមានដកវាមានបូកលេខឡំនេះយើងចាប់មកគូមកគូមកអញ្ចឹងគ្រូសុំសេលក្ខណៈរូបភាពបែបនេះបូក1ដក1នៅមួយគ្នាបាទនេះមួយនេះមកបូក1ដក1នៅមួយគ្នាបាទនេះនៅមួយគ្នាបូក1ដក1នៅមួយគ្នាបាទនេះនៅមួយគ្នាដែរបាទអានេះដកណានេះអានេះដកអានេះដកបាទចឹងបូក1ដក1ចាប់ដល់មួយគ្នាបែបហ្នឹងបាទយើងចាប់អស់ប្រហែលហើយ1 2 3 4 5យើងអាចចាប់អស់5គូចាប់អស់5គូនេះមានន័យថាវាចំណែកបូកនេះអស់5ហើយចំណែកដកអស់5អញ្ចឹងដកអស់លេងហើយព្រោះដកចំណែកក្នុងគូនេះអស់ហើយតែបូកអត់តាន់អស់ទេបូកចំណែកអស់5ជាមួយនឹងដកនេះវានៅសល់បូកបន្ថែមទៀតអញ្ចឹងបូកយើងចំណែកអស់5ទាំងអស់មានបូក8ចំណែកអស់5អញ្ចឹងវាសល់3ទៀត1 2 3បាទអញ្ចឹងយើងរាប់ដកបានទៀត1 2 3 4 5ដក5អស់យើងរាប់បូក1 2 3 4 5 6 7 8បាទអញ្ចឹងយើងដឹងថាបូកឲ្យដកចាប់គ្នានេះបាទមួយគូមួយគូចេញ0 0 0 0 0 0ចឹងនេះចេញ0ហើយអញ្ចឹងអ្វីដែលនៅសល់គឺ1 2 3សិតតែសញ្ញាបូកចឹងនៅសល់បូក3អញ្ចឹងយើងអាចសរសេរថាដក5បូក8ស្មើនឹង3បាទឥឡូវយើងចូលមើលសង្កេតចុងក្រោយបាទបាទសង្កេតសង្កេតនេះបាទសង្កេតនេះលោកគ្រូមាន2ដក6 2ដក6ឬក៏យើងអាចនិយាយបានថាបើយើងពលាតសញ្ញាអស់ទៅណា2នេះមានសញ្ញាបូកចឹងបូក2បាទហើយដក6នេះមានន័យថាយើងយកបូក2បូកថែមដក6បាទនេះបូក2បូកថែមដក6បាទនេះយើងសេសម្រាយសញ្ញាវាណាវាមានន័យថាបែបហ្នឹងតែអ្នករៀនយើងឃើញតែអញ្ចេះទេអញ្ចឹង2បូកថែមឲ្យជាមួយនឹងដក6ចឹងអាចសេថាបាទ2មានសញ្ញាបូកថាបូកបូកចំនួន2ដង6នេះមានសញ្ញាដកនេះយើងមិនដឹងណា6មានសញ្ញាដកយើងសេ1 2 3 4 5 6បាទដកមាន6បាទបន្ទាប់មកកន្លែងហ្នឹងវាមានបូកមានដកលីគ្នាទៀតណាចឹងមានបូកមានដកលីគ្នាយើងចាប់ជាគូទៅបាទបូក1ដក1បូក1ដក1 ចឹងអស់បាទចឹងអស់គូហើយដោយសារតែបូកមានតែ2ចាប់បានតែ2គូទេដកចំណែកអស់2ដែរចឹងដកដែលនៅសល់មានប៉ុន្មានបើចំណែកអស់2នៅសល់4ទៀតមិនចឹងទេព្រោះដកទាំងអស់មាន6 1 2 3 4បាទចឹងដកសល់4ចានេះ0 0ចឹងនៅសល់ដកចំនួន4ចឹងយើងអាចសរសេរថា2ដក6ស្មើដក4អូខេអញ្ចឹងយើងសង្កេតឃើញថាម៉េចដើម្បីទាញជាទូទៅវាបាទទូទៅដែលងាយស្រួលក្នុងការយល់បាទអញ្ចឹងទី1នេះយើងឃើញថាវាបូកទាំងអស់វាចេញបូកទី2នេះមានថាវាដកទាំងពីរវាចេញដកអញ្ចឹងយើងអាចសន្និដ្ឋានអា2ហ្នឹងទៅអញ្ចឹងបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាបាទព្រោះសញ្ញាបូកដូចគ្នាយើងបូកបញ្ចូលគ្នាវាចេញមកប្រភេទណាគឺចេញភេទហ្នឹងបើប្រភេទបូកចេញភេទបូកចំណែកនេះបើដកចំនួន2ដែលមានបាទបើយើងបូកចំនួន2ដែលមានសញ្ញាដូចគ្នាវិញសញ្ញាដកដូចគ្នាអញ្ចឹងសញ្ញាដូចគ្នាហើយត2ដក3វាមានសញ្ញាដកដូចគ្នាអញ្ចឹងវាចេញប្រភេទដកដែរហើយយើងបូកបញ្ចូលគ្នាទាំងអស់ក៏2បូក3យកដកណាយក2បូក3ហើយប្រភេទដកគឺដាក់ដកបាទចឹងដក5បាទអញ្ចឹងសរុបមកវិញបាទប្រសិនបើយើងបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាលោកគ្រូនិយាយបូកដកលេខចូលនេះអញ្ចឹងមកណាយើងបូកបញ្ចូលគ្នាសញ្ញាយកតាមមួយណាក៏បានយកតាមបូកយកតាមអានេះក៏បូកយកតាមនេះក៏បូកចំណែកអានេះបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាយើងបូកបញ្ចូលគ្នាទៀតសញ្ញាយកតាមមួយណាក៏បានយក2នេះក៏ដកយក3នេះក៏ដកចឹងចេញដក5ចំណែកឧទាហរណ៍សង្កេតទី3សង្កេតទី3នេះយើងបូកដកចំនួន2ដែលមានសញ្ញាខុសគ្នាយើងឃើញថាវាចេញមកដក1អញ្ចឹងមានថា3នេះមានសញ្ញាដក2មានសញ្ញាបូកអញ្ចឹងចុងក្រោយវាចេញដកអញ្ចឹងមានន័យថាហើយបើចំនួន2ហ្នឹងចំនួនណាមួយយើងនិយាយចំនួនយើងអត់និយាយសញ្ញាចំនួនណាមួយជាលេខធំជាងសញ្ញាវាតាមចំនួនហ្នឹងហើយលទ្ធផលវាចេញមួយដោយសារយើងយក3ដក2អញ្ចឹងបើបូកដកចំនួន2មានសញ្ញាខុសគ្នាពុនយកធំដកតូចសញ្ញាតាមបឋមអញ្ចឹងចេញដក1ណាដក3បូក2ស្មើដក1យើងយក3ដក2ទៅឃើញ1សញ្ញាតាមបឋមគឺដក1ចំណែកបូកដកចំនួន2សង្កេតទី4នេះវាដូចតែលើដែរទេដូចសង្កេតទី3ទេដក5បូក8អញ្ចឹងដក5វាមានសញ្ញាដកបាទ8មានសញ្ញាបូកអញ្ចឹងចេញមកចេញតាមអាសញ្ញាបូកនេះ3នេះមានសញ្ញាបូកណាបាទអត់ដាក់សញ្ញាខាងឆ្វេងមានសញ្ញាបូកហើយអញ្ចឹងសញ្ញារបស់វាគឺវាតាមចំនួនដែលមានលេខធំជាងអញ្ចឹងលេខ8ធំជាងលេខ5លេខ8មានសញ្ញាបូកអញ្ចឹងចម្លើយសល់បូកហើយយើងយកធំដកតូចបាទបូកដកចំនួន2ដែលមានសញ្ញាខុសគ្នាបងយកធំដកតូចទៅអត់បូកចូលនេះសិស្សខ្លះគាត់ថាដកបូកដក5បូក8ឃើញ13អត់ត្រូវទេអញ្ចឹងកុំឲ្យច្រឡំបែបហ្នឹងបើបូកដកចំនួន2ដែលមានសញ្ញាខុសគ្នាបងយកអធំដកតូចសញ្ញាតាមអធំអញ្ចឹង8ដក5ឃើញ3សញ្ញាតាមលេខ8គឺបូកបាទសង្កេតចុងក្រោយនេះក៏ដូចគ្នាដែរ2មានសញ្ញាបូក6មានសញ្ញាដកណាបាទអញ្ចឹងបើ2មានសញ្ញាបូក6មានសញ្ញាដកអញ្ចឹងសញ្ញាខុសគ្នាបាត់ទៅហើយអញ្ចឹងបើសញ្ញាខុសគ្នាគ្រូប្រាប់មិញថាយកអាធំដកតូចយកលេខធំដកលេខតូចអញ្ចឹង6ដក2សល់4ហើយសញ្ញាតាមលេខធំបាទអូខេយើងមើលឧទាហរណ៍បាទឧទាហរណ៍ករណីឧទាហរណ៍ករណីហើយក7បូក3អញ្ចឹងយើងឃើញថាយើងបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាបាត់ទៅហើយអាកនេះព្រោះ7មានសញ្ញាបូក3មានសញ្ញាបូកអញ្ចឹងបើបូកចំនួន2មានសញ្ញាដូចគ្នាបងបូកបញ្ចូលគ្នាសញ្ញាតាមមួយណាក៏បានអញ្ចឹងបាន7បូក3ឃើញ10បាទអញ្ចឹងសញ្ញាតាម7ក៏បានចុះតាម3ក៏បានគឺបូកដូចគ្នាខនេះក៏បូកដកចំនួន2ដែលមានសញ្ញាដូចគ្នាដែរចឹងបើមានសញ្ញាដូចគ្នាបងបូកបញ្ចូលគ្នាសញ្ញាយកតាមមួយណាក៏បានអត់ឃើញដកយើងយក6ដក5អីទេណាអត់ទេដោយសារ5មានសញ្ញាដក6មានសញ្ញាដកអញ្ចឹងយើងបូកបញ្ចូលគ្នាទៅឃើញ11ហើយសញ្ញាយកតាមមួយណាក៏បានអញ្ចឹងសញ្ញាតាម5ក៏ដកយកតាម6ក៏ដកបាទចំណែកលំហាត់កគឺដក4បូក1អញ្ចឹងដក4បូក1យើងឃើញថា4មានសញ្ញាដក1មានសញ្ញាបូកចឹងខុសគ្នាតទៅហើយចឹងបើខុសគ្នាយើងអត់បូកបញ្ចូលនេះទេយើងមិនឃើញយក4បូក1ចេញ5អីទេអត់ទេសញ្ញាខុសគ្នាបងយកធំដកតូចសញ្ញាតាមចំនួនធំ ចឹង4ដក1ឃើញ3សញ្ញាតាមលេខ4ដោយសារលេខ4មានសញ្ញាដកចឹងដក3បាទលំហាត់ខដក7បូក9យើងមើលឃើញថាពីរនឹងសញ្ញាផ្ទុយគ្នាសញ្ញាខុសគ្នាណាមួយដកមួយបូកចឹងមិញហ្នឹងយើងថាបើសញ្ញាខុសគ្នាយកធំដកតូចសញ្ញាតាមធំចឹង9ដក7ឃើញ2បាទសញ្ញាតាមលេខ9ដោយសារលេខ9ធំជាងលេខ7ហើយលេខ9មានសញ្ញាបូកចឹងចេញមកបូក2បាទបាទ9មានសញ្ញាបូកណាចេះបូក2ង13ដល់20ចឹង13យើងមើលសញ្ញាខាងជើងនេះគឺអត់មានសញ្ញាទេចឹងមានន័យថាសញ្ញាបូកហើយចំណែក20មានសញ្ញាដកចឹងសញ្ញាខុសគ្នាបងយកអាធំដកតូចទៀតណាបាទសញ្ញាខុសគ្នាយកធំដកតូចសញ្ញាតាមធំចឹង20ដក13ឃើញ7សញ្ញាតាមលេខ20សារ20ធំជាង13ណាហើយ20នេះមានសញ្ញាដកចឹងដក10សំទោសដក7អូខេចឹងសរុបមកវិញនៅក្នុងនេះលោកគ្រូចង់បញ្ជាក់ថាបងប្អូនបូកដកចំនួន2បញ្ចូលគ្នាឲ្យត្រឹមត្រូវកុំឲ្យច្រឡំសញ្ញាកុំឲ្យច្រឡំម្ដងយកបូកម្ដងយកដកអញ្ចឹងសរុបមកវិញបើបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាមានន័យថាបើបូកបូកទាំងពីរបើដកដកទាំងពីរអញ្ចឹងយើងអត់ធ្វើមែនទីដកទេយើងយកចំនួនទាំងពីរបូកបញ្ចូលគ្នាសញ្ញាយកតាមមួយណាក៏បានបើវាប្រភេទបូកចេញបូកខនេះប្រភេទដកអញ្ចឹងបើបូកដកចំនួន2ដែលមានសញ្ញាដូចគ្នាបាទឧបមាថាវាមានដកដកដូចគ្នាអញ្ចឹងបាទដក5ដកឲ្យ6មានថាសញ្ញាដកដូចគ្នាបងបូកបញ្ចូលគ្នាទៀតហើយសញ្ញាតាមមួយណាក៏បានមានន័យថាបើវាជាប្រភេទដកទាំងពីរអញ្ចឹងសញ្ញាចេញដកហើយបាទបូកដកចំនួន2ដែលមានសញ្ញាខុសគ្នាបាទដូចលំហាត់កខងអញ្ចឹងចំនួន2ដែលមានសញ្ញាខុសគ្នាអញ្ចឹងបងយកចំនួនធំដកចំនួនតូចអញ្ចឹង4ដក1ឃើញ3សញ្ញាយកតាមចំនួនធំយកតាមលេខ4អញ្ចឹងលេខ4មានសញ្ញាដកអញ្ចឹងដក3ដក7បូក9សញ្ញាខុសគ្នាអញ្ចឹងបងយកបាទធំដកតូចទៅបាទ9ដក7ឃើញ2សញ្ញាតាមលេខ9យើងយកតាមធំណាបូកដកចំនួន2ដែលមានសញ្ញាខុសគ្នាបងយកអាធំដកតូចទេបាទ13នេះមានសញ្ញាបូកពីមុខវាណាគេអត់ដាក់ទេអត់ដាក់មានសញ្ញាបូកហើយអញ្ចឹងបងយក20ដក13ឃើញ7សញ្ញាតាមចំនួនធំគឺដកបាទអញ្ចឹងចេញ17អូខេអញ្ចឹងលំហាត់ខាងក្រោមនេះជាលំហាត់អនុវត្តអញ្ចឹងសូមបងប្អូនធ្វើយើងនឹងជួបគ្នានៅថ្ងៃស្អែកបាទដើម្បីបន្តលំហាត់ហ្នឹងហើយលោកគ្រូនឹងធ្វើលំហាត់មូលដ្ឋានគ្រឹះឲ្យច្រើនដើម្បីឲ្យបងប្អូនអ្នករៀនគណិតវិទ្យាមែនតើឲ្យបានសិក្សាឡើងវិញបាទអញ្ចឹងជាចុងក្រោយថ្ងៃនេះលោកគ្រូសូមជម្រាបលាបងប្អូនអរគ្នារងចាំទស្សនានៅវីដេអូបន្តបាទអរគុណ